កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេជំរាបសួរលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មាននៅរឹកមូនីកាលោកនាយករដ្ឋមន្ត្រីសាទរព្រះរាជពិធីបុណ្យខួបលើកទី 9 នៃការយាងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រសហមេធាវីសូមឲ្យតុលាការលាងពណ៌ដែលគេលាបឲ្យខៀវសំផនពន្ធនាគារខេត្តបន្ទាយមានជ័យកំពុងត្រូវបានសម្អាតដើម្បីបញ្ជូនអ្នកទោសមកវិញអាមេរិកបដិសេធថាលោកប្រធានាធិបតីអូបាម៉ាមិនបានដឹងពីសកម្មភាពចរកិច្ចលើលោកស្រី Merkel ទេអង្គការសហប្រជាជាតិបារម្ភខ្លាចឥតផ្កាយប៉ះទង្គិចផែនដី RFIលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលបានផ្ញើលិខិតសាទរថ្វាយព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងឱកាសដែលព្រះរាជពិធីបុណ្យខួបលើកទី 9 នៃការយាងគ្រងរាជសម្បត្តិរបស់ព្រះអង្គនឹងប្រព្រឹត្តទៅនៅថ្ងៃទី 29 តុលាឆ្នាំ 2013 នេះបើយោងតាមលិខិតរបស់រាជរដ្ឋាភិបាលដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី 28 តុលានេះនិយាយពីដំណើរការសាលាក្តីខ្មែរក្រហមសវនកម្មនៅតុលាការខ្មែរក្រហមបានបន្តនៅថ្ងៃនេះទៀតសហមេធាវីរបស់ខៀវសំផនបានបន្តថ្លែងដោះបន្ទុកគុណក្តីរបស់ពួកគេសហមេធាវីទាំងជាតិនិងអន្តរជាតិបានប្រើប្រាស់សក្ខីកម្មនានារបស់សាក្សីនិងអ្នកជំនាញឡើងវិញដើម្បីបញ្ជាក់ថាខៀវសំផនមិនបានជាប់ពាក់ព័ន្ធនឹងសេចក្តីសម្រេចដែលតាក់ទងនឹងបទចោទក្នុងសំណុំរឿង 002 វគ្គ 1 នោះឡើយសំណុំរឿង 002 វគ្គ 1 ជាសវនកម្មលើការជំនះប្រជាជននិងការសម្លាប់ទាហានលន់នល់លៀងដលុចរាយការណ៍ពីស្ដារបន្ទាប់ពីសហមេធាវីរបស់នួនជាបានព្យាយាមប្រាប់សវនកម្មថានួនជាអតីតប្រធានរដ្ឋសភាសម័យខ្មែរក្រហមមិនជាប់ពាក់ព័ន្ធនឹងការកាប់សម្លាប់ទាហានលន់នល់នោះក្រុមសហមេធាវីការពីខៀវសំផនក៏បាននិយាយដូចគ្នានៅក្នុងសវនកម្មនៅព្រឹកថ្ងៃច័ន្ទនេះសហមេធាវីជាតិនិងអន្តរជាតិទាំង3នាក់របស់ខៀវសំផនបានបន្តឡើងនិយាយម្ដងម្នាក់ដោយដកស្រង់ខ្លឹមសារនានាដែលត្រូវបានលើកឡើងដោយសាក្សីពិសេសអ្នកជំនាញដែលនិយាយថាខៀវសំផនមិនមានទូនាទីនឹងការទទួលខុសត្រូវសំខាន់នៅក្នុងជួរថ្នាក់ដឹកនាំរបស់ខ្មែរក្រហមនោះឡើយសហមេធាវីជាតិលោកគង់សំអនបានប្រកាសប្រាប់ក្រុមប្រឹក្សាជំនុំជម្រះថាខៀវសំផនកូនក្តីរបស់លោកគឺជាមេដឹកនាំដែលមានតែឈ្មោះប៉ុណ្ណោះចំពោះលោកសហមេធាវីរូបនេះប្រសិនបើគេឃើញខៀវសំផនដែលពេលខ្លះនៅក្បែរពលពតនោះគឺមិនមែនមានន័យថាកូនក្តីរបស់លោកជាប់ពាក់ព័ន្ធនឹងការសម្រេចចិត្តក្នុងការអនុវត្តគោលនយោបាយជំនះប្រជាជននិងការកាប់សម្លាប់ទាហានលន់នល់នៅទួលពលជ្រៃខេត្តពោធិ៍សាត់នោះទេសហមេធាវីអន្តរជាតិវិញបានរំលឹកឡើងវិញនៅសក្ខីកម្មនានាពីមុនមករបស់សាក្សីនិងអ្នកជំនាញដែលនិយាយច្រើនថាគេមិនឃើញនិងមិនស្គាល់ខៀវសំផនសហមេធាវីគង់សំអនបានបញ្ជាក់ប្រាប់នៅក្នុងសវនកម្មថាកូនក្តីរបស់លោកគឺខៀវសំផនគឺជាសុភាពបុរសម្នាក់ដែលត្រូវបានគេលាបពណ៌ឲ្យខ្លាចទៅជាបិសាចហើយលោកមេធាវីរូបនេះបានសុំឲ្យតុលាការលាងពណ៌ពីកូនក្តីរបស់លោកដើម្បីឲ្យគេឃើញកូនក្តីរបស់លោកជាសុភាពបុរសឡើងវិញក្រុមការងារកម្ពុជាថៃដឹកនាំដោយរដ្ឋមន្ត្រីការបរទេសប្រទេសទាំងពីរបានជួបប្រជុំគ្នាហើយនៅព្រឹកថ្ងៃច័ន្ទទី 28 តុលានេះនៅទីក្រុងប៉ោយប៉ែតជាប់ព្រំដែនថៃជាកិច្ចប្រជុំដែលក្រសួងការបរទេសកម្ពុជាប្រកាសថាដើម្បីពិភាក្សាអំពីការបើកច្រកព្រំដែនថ្មីមួយចំនួនទៀតនិងដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការចរាចរទំនិញនិងប្រជាជននៅតាមព្រំដែនក្នុងតំបន់ទាំងនោះព្រមទាំងការថែរក្សាសន្តិសុខព្រំដែនបន្ទាប់ពីកិច្ចប្រជុំសន្និសីទកាសែតនឹងត្រូវធ្វើឡើងនៅលើទឹកដីថៃចំណែកតាក់ទងនឹងទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនវិញនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេនឹងមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាពីថ្ងៃទី 16 ដល់ថ្ងៃទី 17 វិច្ឆិកាខាងមុខនេះបើយោងតាមលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលបានផ្សព្វផ្សាយក្នុងបណ្ដាញសង្គម Facebook របស់លោកដោយឡែកបន្ទាប់ពីត្រូវជំនុនទម្លាយជញ្ជាំងពន្ធនាគារខេត្តបន្ទាយមានជ័យអ្នកទោសទាំងអស់ត្រូវបានជម្លៀសទៅកាន់ខេត្តបាត់ដំបងនិងសៀមរាបកាលពីថ្ងៃទី 10 តុលាឆ្នាំ 2013 កន្លងទៅមកដល់ថ្ងៃច័ន្ទទី 28 តុលានេះអ្នកទោសទាំងនោះមិនទាន់ត្រូវបានគេបញ្ជូនមកវិញនៅឡើយទេប៉ុន្តែលោកហ៊ីមសុផល ប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យបានប្រាប់វិទ្យុបារាំងឲ្យដឹងថាក្រុមការងារពន្ធនាគារនិងអ្នកទោសកម្រិតស្រាលមួយចំនួនកំពុងតែជួសជុលនិងសម្អាតពន្ធនាគារសឿនវឌ្ឍនារាយការណ៍ពីស្ដារក្រុមការងារពន្ធនាគារនិងអ្នកទោសកម្រិតស្រាលប្រមាណ 50 នាក់កំពុងតែជួសជុលនិងសម្អាតពន្ធនាគារខេត្តបន្ទាយមានជ័យឡើងវិញបន្ទាប់ពីទឹកជំនន់កម្ពស់ជាង 1 ម៉ែត្របានបុកបំបាក់ជញ្ជាំងពន្ធនាគារអស់ប្រមាណ 30 ម៉ែត្រកាលពីពាក់កណ្ដាលខែតុលា
នេះបើតាមសម្ដីលោកហ៊ីមសុផលប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យរូបនេះបានបញ្ជាក់ថាការបោសសម្អាតនិងជួសជុលជញ្ជាំងឡើងវិញនេះគឺជាការត្រៀមលក្ខណៈសម្រាប់បញ្ជូនអ្នកទោសដែលត្រូវជម្លៀសទៅខេត្តបាត់ដំបងនិងសៀមរាបទាំងអស់ត្រឡប់មកវិញគួររំលឹកថាអ្នកទោសដែលត្រូវបានជម្លៀសទាំងអស់មានសរុប842នាក់ក្នុងនោះ500នាក់បានជម្លៀសទៅកាន់ខេត្តសៀមរាបនិង342នាក់ទៅកាន់ខេត្តបាត់ដំបងក្នុងចំណោមអ្នកទោសសរុបទាំងអស់មានស្ត្រីចំនួន124នាក់យ៉ាងណាក៏ដោយលោកហ៊ីមសុផលមិនទាន់បានបញ្ជាក់ពីពេលវេលាដែលអ្នកទោសទាំងអស់នោះត្រូវបញ្ជូនមកវិញទេពីព្រោះសម្រាមនៅក្នុងបរិវេណពន្ធនាគារមានចំនួនច្រើនសូមបញ្ជាក់ថាក្រុមអ្នកសម្អាតពន្ធនាគារនេះភាគច្រើនជាអ្នកទោសកម្រិតស្រាលដែលត្រូវបំពេញការងារបញ្ចេញពលកម្មមូលហេតុដែលគេជ្រើសរើសយកក្រុមអ្នកទោសកម្រិតស្រាលនេះពីព្រោះក្នុងការងារសម្អាតនេះមានការចេញទៅក្រៅរបងយកសម្រាមចាក់ចោលញឹកញាប់ការចេញទៅក្រៅរបងញឹកញាប់ជាហេតុដែលធ្វើឲ្យមន្ត្រីពន្ធនាគារមិនអាចប្រើប្រាស់អ្នកទោសកម្រិតធ្ងន់បាននេះបើតាមសម្ដីរបស់លោកហ៊ីមសុផលដដែលគួររំលឹកថាមកដល់ពេលនេះក្រុមអ្នកទោសខេត្តបន្ទាយមានជ័យទាំងអស់ត្រូវបានជម្លៀសទៅកាន់ខេត្តបាត់ដំបងនិងសៀមរាបអស់រយៈពេលជាងកន្លះខែហើយចរាចរណ៍ទំនិញចេញចូលក្នុងកំពង់ផែស្វយ័តក្រុងព្រះសីហនុបានកើនឡើង16កណ្ដាប់សញ្ញា 29% ក្នុងរយៈពេល9ខែឆ្នាំ2013នេះបើធៀបនឹងឆ្នាំ2012ក្នុងរយៈពេលដូចគ្នានេះបើយោងតាមទិន្នន័យផ្លូវការរបស់កំពង់ផែស្វយ័តទិន្នន័យនេះបានបង្ហាញថាការនាំចេញសរុបបានកើនឡើងជិត 150% រីឯទំនិញនាំចូលវិញបានឡើងដល់ទៅ108កណ្ដាប់សញ្ញា 5% ទិន្នន័យនេះបានបង្ហាញថាផលិតផលនាំចេញភាគច្រើនគឺជាសម្លៀកបំពាក់និងផលិតផលកសិកម្មពិសេសគឺអង្ករចំណែកទំនិញនាំចូលភាគច្រើនជាវត្ថុធាតុដើមផ្នែកឧស្សាហកម្មនិងគ្រឿងសំណង់រថយន្តនិងប្រេងជាដើមយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសអាល្លឺម៉ង់សំណុំរឿងចារកិច្ចអាមេរិកលើលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ Angela Merkel បានកក្រើកឡើងជាថ្មីនៅថ្ងៃអាទិត្យទី27តុលាម្សិលមិញគឺក្រោយពេលដែលកាសែតដ៏ល្បីល្បាញរបស់អាល្លឺម៉ង់ឈ្មោះថា The Bill បានចុះផ្សាយថាលោកប្រធានាធិបតីអាមេរិក Barack Obama បានដឹងពីសកម្មភាពចារកិច្ចលើលោកស្រី Merkel ជាច្រើនឆ្នាំមកហើយប៉ុន្តែទីភ្នាក់ងារសន្តិសុខជាតិអាមេរិក NSA បានបដិសេធព័ត៌មានដែលចុះផ្សាយនោះដែលថាវាមិនមែនជាការពិតនោះទេរចនាជួនព័ត៌មានពិស្ដាកាសែតថ្ងៃអាទិត្យរបស់អាល្លឺម៉ង់ដ៏ល្បីល្បាញឈ្មោះថា The Bill កាលពីថ្ងៃទី27ខែតុលាបានចុះផ្សាយព័ត៌មានសម្ងាត់ដែលថាប្រមុខទីភ្នាក់ងារសន្តិសុខជាតិអាមេរិកលោក Kate Alexander ធ្លាប់បានពន្យល់ប្រាប់លោកប្រធានាធិបតីអូបាម៉ាពីប្រតិបត្តិការស៊ើបការសម្ងាត់លើលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់នៅក្នុងឆ្នាំ2010តាមកាសែតដដែលលោកអូបាម៉ាមិនបានបញ្ឈប់ប្រតិបត្តិការនោះទេហើយផ្ទុយទៅវិញលោកហាក់ដូចជាបានបណ្ដោយវាឲ្យប្រព្រឹត្តទៅជាបន្តបន្ទាប់កាសែតប្រចាំសប្តាហ៍របស់អាល្លឺម៉ង់មួយទៀតឈ្មោះ The Spiegel បានរាយការណ៍ថាឯកសារសម្ងាត់ដែលបែកធ្លាយបានបង្ហាញពីបញ្ជីគោលដៅនៃការស៊ើបការសម្ងាត់ហើយក្នុងនោះលេខទូរស័ព្ទរបស់លោកស្រី Angela Merkel ស្ថិតនៅក្នុងបញ្ជីនោះជាង10ឆ្នាំមកហើយទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យទីភ្នាក់ងារសន្តិសុខជាតិអាមេរិកលោកស្រី Vanny Vance បានបដិសេធព័ត៌មានដែលចុះផ្សាយនោះដោយថាវាមិនមែនជាការពិតទេអ្នកនាំពាក្យរូបនេះឲ្យដឹងថាប្រមុខទីភ្នាក់ងារសន្តិសុខជាតិអាមេរិកមិនបានជជែកពិភាក្សាជាមួយលោកអូបាម៉ាតាក់ទងនឹងសកម្មភាពលួចស៊ើបការលើលោកស្រី Merkel ក្នុងឆ្នាំ2010ទេនិយាយជារួមគឺកន្លងមកមិនធ្លាប់ជជែករឿងនេះតែម្ដងដោយចំពោះប្រជាជនអាល្លឺម៉ង់ 60% យល់ថាអំពើចារកិច្ចរបស់អាមេរិកមកលើប្រមុខរដ្ឋាភិបាលខ្លួនបានបំផ្លាញចំណងតាក់ទងរវាងអាមេរិកនិងអាល្លឺម៉ង់នេះបើតាមការសុំមតិរបស់កាសែត The Spiegel ជាការឆ្លើយតបអាល្លឺម៉ង់ឲ្យដឹងថាខ្លួននឹងបញ្ជូនអ្នកស៊ើបការរបស់ខ្លួនទៅទីក្រុង Washington ក្នុងពេលឆាប់ៗនេះដើម្បីជួបជជែកជាមួយតំណាងពីសកលវិមាននិងទីភ្នាក់ងារសន្តិសុខជាតិអាមេរិកជុំវិញការលើកស៊ើបការសម្ងាត់លើប្រមុខរដ្ឋាភិបាលរបស់ខ្លួននៅជប៉ុនគ្រោះរំជើបដីកម្រិត5កណ្ដាប់សញ្ញា5 Richter បានវាយប្រហារឆ្នេរភាគខាងកើតប្រទេសជប៉ុននៅម៉ោង3ទៀបភ្លឺថ្ងៃច័ន្ទនេះប៉ុន្តែមិនមានសញ្ញានៃរលកយក្សស៊ូណាមីនោះទេឆ្នេរដដែលនេះទើបតែត្រូវបានវាយប្រហារដោយការរំជួយដីក្រោមកម្រិត7កណ្ដាប់សញ្ញា1 Richter កាលពីថ្ងៃសៅរ៍កន្លងទៅទន្ទឹមនឹងការរំជួយដីនៅថ្ងៃសៅរ៍នោះរលកយក្សស៊ូណាមីមួយដែលមានកម្ពស់ទឹករលកដល់ទៅជាងកន្លះម៉ែត្រក៏បានវាយប្រហារឆ្នេរដដែលនេះផងដែរប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានរបាយការណ៍ណាមួយបញ្ជាក់ពីការខូចខាតនៅឡើយនោះទេនៅក្នុងប្រទេសអ៊ីរ៉ាក់មានមនុស្សស្លាប់យ៉ាងតិច42នាក់និងរងរបួស100នាក់ផ្សេងទៀតនៅក្នុងអំពើភេរវកម្មចំនួន10ដងផ្ទួនគ្នានៅថ្ងៃអាទិត្យទី27តុលាយោងតាមប្រភពព័ត៌មានផ្សេងគ្នាឲ្យដឹងថាមានការបំផ្ទុះរថយន្តពី8ទៅ10កន្លែង
ពី8ទៅ10គ្រឿងនៅក្នុងទីក្រុងបាដាតនិងនៅតាមខេត្តមួយចំនួនភាពតានតឹងខាងសាសនានិងអស្ថិរភាពនយោបាយហាក់ដូចជាបាននឹងកំពុងបន្តគ្របដណ្ដប់លើផ្ទៃប្រទេសនិងដែលប្រជាជនអ៊ីរ៉ាក់ជាអ្នកទទួលរងគ្រោះថ្នាក់ខ្លាំងជាងគេគួយគុនធីរ៉ាជួនព័ត៌មានលម្អិតកន្លែងដែលបានទទួលរងការបំផ្ទុះខ្លាំងជាងគេគឺកើតមាននៅក្នុងតំបន់សាបមានរថយន្តចំនួន2គ្រឿងបានផ្ទុះដំណើរគ្នានៅក្នុងតំបន់ពាណិជ្ជកម្មមួយស្ថិតក្នុងសង្កាត់ស្ថិតប៉ែកខាងជើងទីក្រុងបាដាតការផ្ទុះដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិច5នាក់និងរបួស17នាក់ផ្សេងទៀតជាសរុបមានការបំផ្ទុះរថយន្តពី8ទៅ10គ្រឿងនៅក្នុងសង្កាត់ជាច្រើនក្នុងទីក្រុងបាដាតនិងតំបន់ជុំវិញទីក្រុងដោយបានបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិច30នាក់និងរបួសចំនួន80នាក់ផ្សេងទៀតក្នុងថ្ងៃតែមួយដែរអំពើពារកម្មបំផ្ទុះគ្រាប់បែកក៏បានកើតមាននៅក្នុងសង្កាត់មួយចំនួនទៀតនៅប៉ែកខាងជើងទីក្រុងបាដាតចំណែកការវាយប្រហារមួយទៀតបានកើតមាននៅស្រុកម៉ូស៊ូលស្ថិតប៉ែកខាងជើងប្រទេសមានរថយន្តមួយបានផ្ទុះនៅក្បែររបាំងកុងត្រូលទាហាននិងធនាគារមួយដែលបានផ្ដាច់ជីវិតមនុស្សប្រមាណជា10នាក់និងរបួស20នាក់ផ្សេងទៀតបច្ចុប្បន្ននេះនៅអ៊ីរ៉ាក់ចំនួនសាសនាបាននឹងកំពុងបន្តតានតឹងយ៉ាងខ្លាំងរវាងក្រុមអ្នកកាន់សាសនាអ៊ីស្លាមនិកាយឈីអ៊ីតនិងនិកាយស៊ុយនីតក្រុមនិកាយស៊ុយនីតដែលមានចំនួនភាគតិចតែងតែបានចោទរដ្ឋាភិបាលពីបទបានបន្តចាប់ខ្លួននិងធ្វើបាបចំពោះពួកគេយ៉ាងណាក៏ដោយរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីនូរីអាល់ម៉ាលីគីដែលមានសមាជិកភាគច្រើនជាក្រុមនិកាយឈីអ៊ីតកំពុងផុយស្រួយដោយបញ្ហាស៊ីរោងផ្ទៃក្នុងមួយចំនួនដោយយ៉ាងអំពើពុករលួយនិងកំណើនចំនួនសាសនាសពថ្ងៃចំនួនសាសនាដែលអង្គការសហប្រជាជាតិនិងអ្នកតំណាងការទូតបរទេសប្រចាំក្នុងប្រទេសអ៊ីរ៉ាក់បានអំពាវនាវឲ្យលោកនូរីអាល់ម៉ាលីគីផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅនិងជានិមិត្តរូបមួយដោយជួយលើកតម្កើងក្រុមនិកាយស៊ុយនីតក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃច័ន្ទនេះនឹងរៀបចំកិច្ចចរចាសង្គ្រោះបន្ទាន់លើការកើនឡើងថ្មីមួយក្នុងការប្រយុទ្ធគ្នានៅភាគខាងកើតសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោដើម្បីថែរក្សាអ្នកការពារសន្តិភាពអង្គការសហប្រជាជាតិដែលត្រូវបានគេសម្លាប់នេះបើយោងតាមការអះដឹងពីមន្ត្រីការទូតអង្គការសហប្រជាជាតិដែលឡែកអង្គការសហប្រជាជាតិដដែលនេះក៏មិនបានមើលរំលងពីលទ្ធភាពដែលអាចផ្កាយអាចហោះមកប៉ះទង្គិចភពផែនដីយើងនោះឡើយក្នុងសប្តាហ៍កន្លងទៅនេះអង្គការសហប្រជាជាតិបានអនុម័តវិធានការជាច្រើនសម្រាប់ឲ្យមានកិច្ចសហប្រតិបត្តិការជាអន្តរជាតិដើម្បីចាប់យកពីវត្តមានអត្តកាយអ្នកតារាសាស្ត្រនិងអ្នកតារារូបនិយមនានាបានជួបជុំគ្នានៅទីក្រុងញូវយ៉កដើម្បីអបអរការសម្រេចរបស់អង្គការសហប្រជាជាតិយើងស្ដាប់ព្រំសៀនសូលីណាប្រសិនបើយើងហាក់មិនបានព្រួយបារម្ភថានឹងមានការប៉ះទង្គិចរវាងអាចផ្កាយជាមួយនឹងភពផែនដីយើងនោះទេអង្គការសហប្រជាជាតិបានចាត់ទុកថាការប៉ះទង្គិចនេះគឺជារឿងមិនអាចមើលស្រាលបានឡើយក្នុងសប្តាហ៍កន្លងទៅអង្គការសហប្រជាជាតិបានសម្រេចឲ្យមានកិច្ចសហប្រតិបត្តិការបែបអន្តរជាតិដើម្បីចាប់យកពីវត្តមានអាចផ្កាយគួរបញ្ជាក់ថាអង្គការ NASA បានតាមដានពិនិត្យអាចផ្កាយធំប្រមាណ 1400 ប៉ុន្តែអាចផ្កាយទំហំតូចៗមិនត្រូវបានគេកត់ត្រាក្នុងបញ្ជីនោះទេលោក Rusty Schweikart ជាអតីតអ្នកតារានិយមមួយរូបបានប្រាប់ថាអាចផ្កាយតូចៗក៏អាចបង្កគ្រោះថ្នាក់បានដែរអាចផ្កាយមានទំហំចាប់ពី30ម៉ែត្រនៃវិជ្ឈមាត្រទៅអាចបង្កគ្រោះថ្នាក់បានការប៉ះទង្គិចរវាងអាចផ្កាយជាមួយភពផែនដីមានរៀងរាល់250ឆ្នាំឬរាល់300ឆ្នាំម្ដងកាលពីឆ្នាំ1908រុស្ស៊ីធ្លាប់រងការប៉ះទង្គិចបែបនេះម្ដងមកហើយដែលកាលនោះព្រៃទំហំ 2000 គីឡូម៉ែត្រក្រឡាត្រូវបានអាចផ្កាយបំផ្លាញខ្ទេចខ្ទាំអ្នកវិទ្យាសាស្ត្រនានារំពឹងថាអាចផ្កាយដែលអាចបំផ្លាញក្រុងផ្សេងៗដូចជាក្រុងញូវយ៉កនៅសហរដ្ឋអាមេរិកនោះអាចមានចំនួនដល់ទៅ1លានឯណោះអង្គការសហប្រជាជាតិបានបង្កើតក្រុមការងារមួយដើម្បីពង្រឹងការចាប់យកវត្តមានអាចផ្កាយនេះឲ្យកាន់តែប្រសើរឡើងយោងតាមអង្គការសហប្រជាជាតិយើងអាចដឹងបាន10ឆ្នាំទៅ15ឆ្នាំមុនថានឹងមានហេតុការណ៍ប៉ះទង្គិចរវាងអាចផ្កាយជាមួយផែនដីដូច្នេះជាមួយនឹងឧបករណ៍ដែលមានរួចមកហើយអ្នកវិទ្យាសាស្ត្រអាចនឹងខិតទៅជិតអាចផ្កាយហើយផ្ទៀងផ្ទាត់ពីដំណើរចររបស់វាហើយក៏អាចបង្វែរល្បឿនអាចផ្កាយនោះដើម្បីការពារវាមិនឲ្យប៉ះទង្គិចជាមួយភពផែនដីនៅ15ឆ្នាំក្រោយពលគឺឲ្យវាហោះបានមកប្រគិក្បែរផែនដីយើងប៉ុណ្ណោះដោយគ្មានការប៉ះទង្គិចគួររំលឹកថាកាលពីខែកុម្ភៈដើមឆ្នាំអាចផ្កាយតូចមួយទំហំត្រឹម20ម៉ែត្រនៃវិជ្ឈមាត្របានធ្វើឲ្យមានមនុស្សជាង 1000 នាក់រងរបួសនិងបង្កការខូចខាតរាប់លានដុល្លារនៅរុស្ស៊ីវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកនាងជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់នីតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទនេះរៀបចំជូនដោយអមរជនានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសុនមេសាលើកឡើងអំពីអ្នកវិភាគយល់ថាវិបត្តិនយោបាយនៅកម្ពុជាទំនងនឹងអាចទៅរកទីបញ្ចប់ក្នុងនីតិទស្សនៈពិភពលោកជាងបុប្ផាលើកឡើងពីអាមេរិកនៅថ្ងៃច័ន្ទនេះស្ដីអំពីប្រតិបត្តិការធ្វើសង្គ្រាមដោយប្រើយន្តហោះគ្មានមនុស្សបើកដ្រូនដល់ជំរងចម្រាស់របស់អាមេរិកនៅប៉ាគីស្ថាននីតិទស្សនៈកម្ពុជាលៀងដលិតនិយាយអំពីក្រុមប្រឹក្សាឃុំសង្កាត់ជាអ្នកទទួលខុសត្រូវមួយក្នុងកំណែតម្រង់ស៊ីជម្រៅហើយចុងបញ្ចប់គឺជានីតិភូមិសាស្ត្រនយោបាយរបស់ហ្សង់ហ្វ្រង់ស៊ួតាន់ថ្ងៃនេះហ្សង់ហ្វ្រង់ស៊ួតាន់សូមបន្តចាប់អារម្មណ៍ទៅលើភូមិសាស្ត្រនយោបាយនៃអាស៊ីអាគ្នេយ៍តទៅទៀតដោយសូមលើកឡើងអំពីប្រទេសឡាវពីកុម្មុយនីសរំដោះវៀតណាមមកជាអំណាចបកតែមួយក្រោមឥទ្ធិពលចិនទេសនៈសារព័ត៌មានតើនៅថ្ងៃច័ន្ទនេះកាសែតផ្សាយអំពីអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់អមរជនាប្រធានបទគួរឲ្យចាប់អារម្មណ៍ជាច្រើននិងផ្សេងពីគ្នាត្រូវបានកាសែតខ្មែរលើកយកមកចុះផ្សាយនៅថ្ងៃច័ន្ទទី28ដុល្លារនេះកាសែត Cambodia Daily បានរាយការណ៍ដឹងថាលោកស្រីប៊ុនរ៉ានីភរិយាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាប្រធានកាកបាទក្រហមកម្ពុជាកាលពីថ្ងៃសៅរ៍បានរិះគន់គណៈបកប្រឆាំងនៅក្នុងពិធីចែកអំណោយរបស់កាកបាទក្រហមកម្ពុជាដល់ជនរងគ្រោះដោយសារទឹកជំនន់កាសែត Cambodia Daily បានស្រង់ប្រសាសន៍លោកស្រីប៊ុនរ៉ានីដែលថាគណៈបកប្រឆាំងនិយាយថាខ្លួនស្វែងរកយុត្តិធម៌ដើម្បីឆន្ទៈប្រជាជនប៉ុន្តែឥឡូវនេះឆន្ទៈរបស់ប្រជាជនគឺត្រូវការអង្គដូច្នេះហេតុអ្វីបានជាបកប្រឆាំងមិនជួយប្រជាជនលោកស្រីបន្តថានៅពេលមានទឹកជំនន់ឬឧបទ្ទហេតុផ្សេងទៀតគឺមានតែគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះដែលចុះមកជួយប្រជាជនឆ្លើយតបនឹងការលើកឡើងនេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍ប្រាប់កាសែត Cambodia Daily ថាថ្នាក់ដឹកនាំនិងក្រុមការងារគណៈបកលោកបានចែកអំណោយដល់ជនរងគ្រោះដោយទឹកជំនន់ទាំងមុនការធ្វើបាតកម្មនិងក្រោយការធ្វើបាតកម្មលោកបន្ថែមថាបើយោងតាមអ្នកសង្កេតការណ៍ជាច្រើនឲ្យដឹងថាគណៈបកសង្គ្រោះជាតិរបស់លោកបានចែកអំណោយសកម្មជាងកាកបាទក្រហមទៅទៀតកាសែតភ្នំពេញប៉ុស្តិ៍ចាប់អារម្មណ៍ពីច្បាប់ថវិកាជាតិសម្រាប់ឆ្នាំ2014ដែលកាសែតនេះបញ្ជាក់ថាវាអាចនឹងត្រូវអនុម័តដោយឯកបកខណៈដែលគណៈបកប្រឆាំងនៅតែគម្រាមតវ៉ាបន្ថែមទៀតរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃសុក្រសប្តាហ៍មុនបានអនុម័តរួចហើយសេចក្តីព្រាងច្បាប់ថវិកាជាតិសម្រាប់ឆ្នាំ2014អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រាប់ភ្នំពេញប៉ុស្តិ៍ថារដ្ឋាភិបាលនឹងផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធគម្រោងកសិកម្មនិងការដំឡើងប្រាក់ខែមន្ត្រីរាជការក្នុងឆ្នាំ2014កាសែតបានលើកឡើងពីប្រសាសន៍លោកជាមយៀបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មការហិរញ្ញវត្ថុរបស់សភាដែលថាច្បាប់នេះទំនងនឹងត្រូវបញ្ជូនទៅសភានៅថ្ងៃច័ន្ទនេះរួចបញ្ជូនបន្តទៅព្រឹទ្ធសភាមុននឹងត្រូវឡាយប្រហោះលេខាដោយព្រះមហាក្សត្រនៅចុងខែធ្នូបើតាមភ្នំពេញប៉ុស្តិ៍វិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំ2006តម្រូវតែគោរមជាងពាក់កណ្ដាលនៃសមាជិកសភាឬ62នាក់ត្រូវមានវត្តមាននៅក្នុងសភាសម្រាប់ការអនុម័តច្បាប់ណាមួយហើយច្បាប់ថវិកាជាតិអាចនឹងត្រូវបោះឆ្នោតតាមរបៀបនេះដែរដោយឡែកមេដឹកនាំបកប្រឆាំងលោកសំរងស៊ីនៅតែមិនមានការផ្លាស់ប្ដូរជំហរគឺលោកនៅតែចង់ឲ្យម្ចាស់ជំនួយអន្តរជាតិនិងអ្នកផ្ដល់កម្ចីឈប់ផ្ដល់ហិរញ្ញវត្ថុដល់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នដោយសារតែរដ្ឋាភិបាលនេះបង្កើតឡើងដោយមិនស្របច្បាប់លោកកែមលីអ្នកវិភាគឯករាជ្យថ្លែងប្រាប់កាសែតកូនកាត់ពីភាសាភ្នំពេញប៉ុស្តិ៍ថាភាពជាប់គាំងនយោបាយកំពុងកើតមានហើយគណៈបកកាន់អំណាចត្រូវតែត្រឡប់ទៅរកការចរចាជាងការអនុម័តច្បាប់ដោយខុសច្បាប់និយាយដល់ការចរចារវាងគណៈបកជាប់ឆ្នោតទាំងពីរកាសែត Cambodia Daily បានលើកឡើងពីប្រសាសន៍របស់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលអំពាវនាវឲ្យមានការចរចាជាថ្មីជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីបញ្ចប់ភាពជាប់គាំងនយោបាយនាពេលបច្ចុប្បន្នប៉ុន្តែគណៈបកប្រជាជនកម្ពុជាត្រូវឆ្លើយតបនឹងលក្ខខណ្ឌរបស់គណៈបកសង្គ្រោះជាតិសម្រាប់កិច្ចចរចាបន្ទាប់ដោយទី1ប្រធានបកប្រឆាំងរូបនេះលើកឡើងថាសមាជិកសភារបស់គណៈបកលោកមិនទទួលយកអាសនៈនៅសភារបស់ខ្លួនមុនកិច្ចចរចាទី2សមាជិកទាំង9រូបនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវលាលែងចេញពីតំណែងមុនកិច្ចចរចានិងទី3កម្មវិធីកំណែទម្រង់ផ្សេងៗរបស់រដ្ឋាភិបាលត្រូវតែផ្អែកលើអនុសាសន៍របស់លោកសូរិយាស៊ូបេឌីប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាប៉ុន្តែលោកជាមយៀប
แนะนำเปคณะปะประชาชนกัมพูชีปรับกษัตริย์แคนเบเดียเดลิธาเขมรลายการจุบจอจาคเนจิตไหมประสันบาดำนางเรียกจบชนะคณะปะสังครูเชียดแจงหาสปรามรูปเหมือนโจลแต่สบัดเนประบรามดิจเวงขนมเนียมสมาชิกสภาเตนูโดยไล่กษัตริย์ก่อสันแต่เพียบมันบานเชงไซเต้นในไทยนี้โดยซามาซินโคดปันใต้แก่ตุ่มปอระบากษัตริย์ก่อสันแต่เพียบเมียนจบไซปอดเมียนจีโฮไฮตามธรรมดาก่อสันแต่เพียบใบดังท้าในทั้งไงที่มาเพย์ปรับใบต่อละคือในทั้งไงในตามดองโลกฮาวนำห้องรับมนตรีกระทรวงการบริหารกัมพูชีหนึ่งจูประชุมจิมวยกรมการเงินไทยดักนอมได้โลกสุรพงษ์โตวิจักชัยกุลรัฐมนตรีการบริหารไทยในที่กรมปอยแปดประเทศกัมพูชีการสารดังมันต่อท่าการประชุมนี้หนึ่งประดาวเลือการอภิวัตดำบันพรมแดนกัมพูชีไทยเอากันไตจำรันหนึ่งการบากจระพรมแดนทำไมมูจำนวนเตียดดำใบบังกอและขณะงีสรุลขนมการจราจรตำหนิหนึ่งประชีพรัฐในตามพรมแดนขนมดำบันแตงนูองประชุมก่อนหนึ่งพิพิธสามปีการรักษาบ้านในสันติภาพสันติสุขหนึ่งเสรีภาพในตามบรรดาพรมแดนในประเทศต่างปีของใดยังบรรจับในตีจัสนาซาปอดมีในทั้งนี้โดยกษัตริย์รัสเมกัมพูชีกษัตริย์นิรีกาธาเที่ยวอรบสำหรับเตอร์กำซานในกะร้องบรรทบปีกรมฮอนพลพิบยุนบารังบรรทบสายเตตพิบกะร้องระบกัมพูชีบังฮังเอาพิภพโลกบันสกอลรัสเมกัมพูชีบันเลือกล้างปีประสาลูกทางคนรัฐมนตรีกระทรวงเทศจอธาประชาชนรับรอยกรุษารวมในเลือกกะร้องตัวบานพาประโยชน์ปีเพียวเตสจอตามระยะการทัวร์เจ้าหรือบังการเชียบันตบไอพิวสนานื้อบานสเตอร์แต่กรุบกรุษานังเมียนเสบาบำราจิจรันเตียดาพิวปัญหาปัญหาประชมได้เตยยกจิตตกนักคือปัญหากะสำนอมันอาจยกกะสำนอเรื่องหนึ่งริ้วบังโฮโจขนมตึกสมุดบานเลยบาตามกษัตริย์ดาลก็ร้องจะก่อมวยช่างปีพนักจรมองอภิบาลคาจิงเกปัญตาในเปขังมุกก็ร้องตระบานกรมฮอนบอร์เตโดยจีอันเดียนึ่งโปรเตจิจรันเตียดสมมกทอดซับไซเอาปีพบโลบันสกอลบาตามตัวเล็กเพียวอรบประมาณปีใบรอยเนี่ยเตะบุญรอยเนี่ยขนมมือไงบานเตเล่ในเลยก็ร้องว่าดำเนินเลื่อนรอฮะฉบับล้อหนึ่งสี่จุ่มหรือวิชุบารัง AFEโลกเนี้ยเติบแต่บานดับตุสนาซาปอดมีนเรียบจำจนได้รัชนาออกก้นรัชนาព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រោយការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការកាលពីខែកញ្ញាកន្លងទៅនេះស្ថានភាពនយោបាយនៅកម្ពុជាបានជួបប្រទះនឹងភាពតានតឹងនិងជួបវិបត្តិនយោបាយព្រោះតែគណៈបកប្រឆាំងមិនទទួលលទ្ធផលបោះឆ្នោតនិងមិនចូលរួមប្រជុំសភារីឯបកកាន់អំណាចសប្តាហ៍ថ្ងៃបានប្រជុំសភារួចបង្កើតរដ្ឋាភិបាលតែម្នាក់ឯងប៉ុន្តែអ្នកវិភាគសង្គមបានមើលឃើញថាវិបត្តិនយោបាយដែលអូសបន្លាយរាប់ខែនេះគឺទំនងជាកំពុងឈានទៅរកការបញ្ចប់ហើយក្រោយពីគណៈបកនយោបាយទាំងពីរបានបន្ទន់ចំហរៀងៗខ្លួននេះជាប្រធានបទនៃសេចក្តីរាយការណ៍ពិស្ដាររបស់សុនមេសាសូមអញ្ជើញស្ដាប់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកំពុងបន្ទន់អេរយាប័តរៀងៗខ្លួនស្ដីពីវិបត្តិនយោបាយនៅកម្ពុជានាពេលបច្ចុប្បន្នថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE លោកសខេងមន្ត្រីជាន់ខ្ពស់ការិយាល័យនយោបាយគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាដើម្បីបញ្ជាបាននៅបញ្ហាដល់សង្គមជាតិជាបន្តគណៈបកសង្គ្រោះជាតិគួរវិលមកអនុវត្តតាមការព្រមព្រៀងនៅក្នុងកិច្ចប្រជុំរវាងមេដឹកនាំគណៈបកទាំងពីរកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅពលគឺបញ្ហាកំណែទម្រង់នៃការបោះឆ្នោតលោកសខេងខ្ញុំជឿថាភាគីទាំងពីរកំពុងរៀបចំហើយគិតខាងគេអ្វីដែលយើងឯកភាពគ្នាពីថ្ងៃ16នេះចាប់យកនឹងមកអនុវត្តមុនទៅមិនចាំបាច់ថាต้องកញ្ចប់ទេខ្ញុំក៏បានជំរាបទៅដល់សំស៊ីដែរព្រោះប្រចាំយើងយកต้องកញ្ចប់មកដាក់លើតុហ្មងឯកភាពគ្នាមិនងាយទេហើយកុំឲ្យដំណើរការជាតិយើងវាស្ទះនឹងបញ្ហាខ្លះវាត្រូវការពេលវេលាដែរចំណែកតម្រង់ការបោះឆ្នោតអានោះវាត្រូវការពេលវេលាបើថាចាំតែឯកភាពគ្នាទាំងអទាំងដុំហ្មងតែរៀបចំវាមិនទាន់ទៅមានបញ្ហាទៀតសម្រាប់ភាគីគណៈបកសង្គ្រោះជាតិវិញលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅក្រៅបិទបញ្ចប់បាតុកម្មអហិង្សារយៈពេល3ថ្ងៃថាគោលបំណងរបស់គណៈបកប្រឆាំងធំជាងគេមួយនេះគឺមានតែមួយគត់គឺការស្វែងរកភាពមិនប្រក្រតីនៃការបោះឆ្នោតហើយការទាមទារឲ្យមានតុល្យភាពអំណាចរវាងគណៈបកប្រឆាំងរបស់លោកនិងគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះគឺលែងជាចំណុចសម្ពាធទៀតហើយលោកសំរងស៊ីគណៈបកសង្គ្រោះជាតិឥឡូវនេះទាមទារតែការស្រាវជ្រាវឲ្យមានគណៈកម្មការឯករាជ្យស្វែងរកការពិតតែប៉ុណ្ណេះហើយបើយើងស្វែងរកការពិតឃើញហើយពេលនោះ
គឺយុទ្ធធម៌នឹងបានផ្ដល់ជូនម្ចាស់ឆ្នាំអញ្ចឹងយើងមិនចាំបាច់និយាយអីលើកពីនឹងទេពេលណាមានការពិតពេលនោះដឹងអំពីឆន្ទៈពិតប្រាកដរបស់ប្រជារាស្ត្រខ្មែរឥឡូវចែកតែការពិតមូលដ្ឋាននៃអ្វីដែលយើងត្រូវធ្វើគឺឈរលើការពិតបើយើងមិនទាន់រកការពិតឃើញយើងដឹងថាការពិតយ៉ាងម៉េចប៉ុន្តែគណៈបព្វជិជនមិនព្រមទទួលស្គាល់ចាំតែបិទបាំងការពិតដូច្នេះយើងត្រូវតែស្វែងរកការពិតលាតត្រដាងការពិតគោរពការពិតគឺគោរពឆន្ទៈប្រជារាស្ត្រខ្មែរចំពោះការវិវត្តនយោបាយយ៉ាងដូចនេះអ្នកវិភាគសង្គមលោកកែមលីបានមើលឃើញដែរថាគណៈបកធំទាំងពីរនេះគឺកំពុងតែបន្ទន់អេរយាប័តដាក់គ្នាទៅវិញទៅមកព្រោះថាក្នុងស្ថានភាពយ៉ាងដូចនេះគណៈបកទាំងពីរដែលទទួលបានសម្លេងឆ្នោតពីប្រជាជននោះគឺមិនអាចបោះបង់គ្នារួចនោះឡើយលោកកែមលីវាទៅមានមកកាលពីគណៈបកសង្គ្រោះជាតិពីពីប្រជាជនមិនចាប់អារម្មណ៍ទេហើយក៏មានភាពរឹងរូសតែគណៈបកជាតិលែងពីពីបែរមករកមកទៅវិញប្រជាជនបែរទៅសង្គមនេះយ៉ាងបងខ្ញុំគិតថាតែនយោបាយនឹងអាចកើតឡើងចាប់ពីក៏សិនជាគណៈបកប្រជាជនចាប់ផ្ដើមទៅយ៉ាងបងពីគោះប្រជាជនក្នុងពេលបច្ចុប្បន្នទាំងសភាទាំងរដ្ឋាភិបាលហាក់បីដូចជានៅកណ្ដាលសមុទ្រមួយហើយគួយចាំប្រជាជាតិអាចដើរទៅរហូតទេអញ្ចឹងបច្ចុប្បន្ននេះដែលធ្វើឲ្យគណៈបកទាំងពីរអាចកាត់ទៅចិត្តគ្នាគូរំលឹកថាស្ថានភាពនៃភាពតានតឹងនយោបាយនៅកម្ពុជាក្រោយការបោះឆ្នោតហាក់បានធូរស្រាលបន្តិចទៅហើយនៅពេលដែលមេដឹកនាំគណៈបកប្រជាជនកម្ពុជានិងមេដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកហ៊ុនសែននិងលោកសំរងស៊ីបានដឹកនាំគណៈប្រតិភូទៅជួបប្រជុំគ្នាអស់រយៈពេល2ថ្ងៃប៉ុន្តែស្ថានភាពនេះបានប្រែប្រួលទៅតានតឹងវិញភ្លាមដោយសារតែការទាមទារតំណែងប្រធានរដ្ឋសភានិងការបង្កើតគណៈកម្មការរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដិសេធហើយបញ្ហានេះបាននាំឲ្យគណៈបកសង្គ្រោះជាតិបានធ្វើយុទ្ធនាការជាច្រើនលើកចរន្តសារដូចជាយុទ្ធនាការទូតនៅប្រចាំលោកនិងប្រទេសធំមួយចំនួនរួមទាំងមហាបាតកម្មជាច្រើនលើកចរន្តសារផងដែរបាតកម្មដែលគេសង្កេតឃើញថាហាក់ដូចជាមានការប្រព្រឹត្តទៅបានយ៉ាងងាយស្រួលជាងអាណត្តិមុនហើយបាតកម្មមនុស្សរាប់ម៉ឺននាក់នេះទៀតសោតអាចដង្ហែក្បួនពាសពេញទីក្រុងភ្នំពេញរីឯគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញនៅតែបន្តដឹកនាំរដ្ឋាភិបាលដដែលនិងបានប្រកាសសរសើរបាតកម្មដែលរៀបចំឡើងដោយដៃគូបដិបត្តិរបស់ខ្លួនថាគ្មានអំពើហិង្សាថែមទៀតផងហើយគណៈបកកណ្ដាលអំណាចមួយនេះក៏បានប្រកាសឲ្យមានកំណែទម្រង់ប្រព័ន្ធបោះឆ្នោតកាលពីថ្ងៃទី14 តុលានេះទៀតត្រង់ចំណុចនេះអ្នកវិភាគស្ថានភាពនយោបាយលោកបណ្ឌិតសុកទូចបានលើកឡើងថាទី1គាត់កំដរគ្រប់គ្រងគាត់គណៈបកប្រជាជនក៏បន្ទន់អេរយាប័តបង្ហាញពិភពលោកថាកម្ពុជាមានលទ្ធិប្រជាធិបតេយ្យហៅថាកំណែទម្រង់នីតិរដ្ឋដ៏ធំមួយដែលមិនធ្លាប់មានចង់ហែក្បួនកាប់ទីក្រុងភ្នំពេញកាប់ទៅណាវាជាសិទ្ធិរបស់បាតកោជាសិទ្ធិរបស់ប្រជាជនភាពខ្វះខាតទាំងសងខាងខ្វះខាតទី1គឺគណៈបកប្រជាជនយើងឃើញហើយថាក្រោយពីការបើកបញ្ចប់នៅឃុំស្វាយជ្រះហ្នឹងឃើញថាមិនប្រក្រតីហើយគណៈបកសង្គ្រោះជាតិខ្លួនឯងហ្នឹងថា63មិននឹងយកមូលដ្ឋានអីមកបង្ហាញអញ្ចឹងអ្នកទាំងអស់សិតតែមានភាពកង្វះខាតដូចគ្នាហើយអញ្ចឹងក៏រុញបញ្ហានេះឲ្យទៅជាព្យុះនយោបាយបន្តិចទៅហើយក៏ស្ងប់មកវិញហើយក៏នាំគ្នានឹងរៀបចំយ៉ាងណាក៏ដោយអ្នកវិភាគស្ថានភាពនយោបាយរូបនេះបានបន្តថាគណៈបកទាំងពីរជាពិសេសគឺគណៈបកសង្គ្រោះជាតិនឹងវិលចូលទៅក្នុងសភាវិញប៉ុន្តែគណៈបកទាំងពីរនេះនឹងត្រូវស្វែងរករបៀបវិរៈមួយដើម្បីជជែកគ្នាឲ្យគ្រប់គូភាគីសប្បាយចិត្តទាំងអស់គ្នាលោកសុកទូចបើសិនជាចង់ឲ្យគណៈបកសង្គ្រោះជាតិកុំលហើយជាមួយម្ចាស់ឆ្នោតត្រូវតែកំណែទម្រង់កោជបនឹងឯងព្រោះកោជបគឺជាជំងឺចងនៅភាពសង្ស័យរបស់ម្ចាស់ឆ្នោតអញ្ចឹងត្រូវតែកំណែរងនេះ CP ក៏ដាក់ចេញមកដែរបើគឺ CP ដាក់ចេញមានន័យថា CP ក៏ទទួលស្គាល់ថាពិតថាកោជបហ្នឹងដែលនាំឲ្យជាឧបសគ្គនៃជាប់គាំងនយោបាយអញ្ចឹងទាំងអស់ហ្នឹងគឺជាតម្លៃនៃស្រាយនយោបាយអញ្ចឹងយើងធ្វើអីដែលអាចធ្វើទៅបានហើយយើងអ្នកនយោបាយនឹងនាំទៅធ្វើហើយលោកបណ្ឌិតសុកទូចដដែលបានគូបញ្ជាក់ថាប្រសិនបើគណៈបកសង្គ្រោះជាតិពិតជាចង់កំណែទម្រង់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងប្រព័ន្ធបោះឆ្នោតទាំងមូលមែននោះគឺគណៈបកមួយនេះចាំបាច់ត្រូវតែចូលទៅកាន់សភាជាមុនសិនគាត់នឹងឈានចូលទៅហើយព្រោះយើងដឹងច្បាស់ថាវិសោធនកម្មឬអនុម័តច្បាប់ឬស្នើច្បាប់មិនមែនខ្លួនជាប្រជាជនសាមញ្ញទេខ្លួនជាតំណាងរាស្ត្រទើបអាចស្នើឬក៏កំណែទម្រង់ច្បាប់បានហើយវិសោធនកម្មវិញក៏ចេញពីសភាដែរច្បាប់វាចេញពីណាវាចូលទៅនឹងវិញប៉ុន្តែសម្រាប់លោកកែមលីដែលជាអ្នកតាមដាននិងអ្នកវិភាគសង្គមបានបញ្ចេញទស្សនៈថាការស្វែងរកភាពមិនប្រក្រតីនៃការបោះឆ្នោតអាណត្តិទី5នេះគឺជារបៀបវិរៈចម្បងមុនគេបង្អស់
លោកកាមលីបើសិនជាយើងប្រកាសក្រុមការងារទៅបង្កើតពីបន្តបណ្ដៃនៅក្នុងក្រុមគ្រាណាមួយសម្រាប់បង្ហាញលទ្ធផលទៅដល់ប្រជាពលរដ្ឋអានឹងមិនអាចប្រជាពលរដ្ឋជឿដើម្បីឲ្យមានសន្តិភាពយូរអង្វែងគណៈបកទាំងពីរត្រូវតែគឺការសង្កេតដើម្បីឆ្លើយទៅនឹងសេចក្តីប្រកាសរបស់ប្រជាពលរដ្ឋជាមុនសិនជារកឃើញជាបន្តបណ្ដៃឬក៏រកឃើញជាត្រឹមត្រូវនៃលទ្ធផលនៃការបោះឆ្នោតខ្ញុំគិតថាប្រជាពលរដ្ឋអស់ចិត្តហើយក៏អាចតាមទោះបីជានយោបាយសម្រាប់ចិត្តទៅលើលទ្ធផលយ៉ាងណាក៏ដោយតើតើនឹងរបៀបវិរៈនៃការចរចានេះដែរលោកបណ្ឌិតសុកទូចបានបន្ថែមថារបៀបវិរៈហ្នឹងយើងឃើញចំណុចរួមមួយគឺកែក្នុងកោចបរួមទី2ចង់ដោះស្រាយកំណែតម្រង់ស៊ីជម្រៅរបស់គណៈបកប្រជាជនវាឆ្លើយតបទៅនឹងគណៈបកសង្គ្រោះជាតិចង់កែសង្គមនឹងដែរសង្គមពុករលួយសង្គមអីទាំងអស់ហ្នឹងអញ្ចឹងទេយើងឃើញមានចំណុចនឹងរួមដែលអត់រួមហ្នឹងវាត្រង់ថាវាអត់តុល្យភាពនៅក្នុងសភាការដែលបាត់បង់តុល្យភាពក្នុងសភានឹងហើយបានជាគណៈបកសង្គ្រោះជាតិមានការអែអង្ហើយដាក់សម្ពាធមួយដែលធ្វើមិនបានហ្នឹងដើម្បីឲ្យដោះដូរទៅនឹងបញ្ហាហ្នឹងយ៉ាងណាក៏ដោយគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រឆាំងរបស់លោកសំរងស៊ីនិងលោកកឹមសុខានៅមិនទាន់បានកំណត់ថ្ងៃចរចាជាមួយគ្នានៅឡើយនោះទេសម្រាប់អ្នកវិភាគទាំងពីរការជួបចរចាគ្នាឡើងវិញដើម្បីបិទបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាដែលកំពុងតែអូសបន្លាយនោះគឺជារឿងលើកទឹកចិត្តប៉ុន្តែរដ្ឋាភិបាលអាណត្តិទី5នេះក្រៅពីកំណែទម្រង់ការបោះឆ្នោតគឺចាំបាច់ត្រូវកំណែទម្រង់ការអនុវត្តច្បាប់និងគោរពច្បាប់រដ្ឋធម្មនុញ្ញឲ្យបានខ្ជាប់ខ្ជួននិងជំរុញចោលនៅមន្ត្រីខ្មោចដែលបានបើកប្រាក់ខែតែមិនមកធ្វើការដែលនៅតែជាបន្ទុកដ៏ធ្ងន់សម្រាប់ជាតិវិទ្យុបារាំង RFI ព័ត៌មានអភិក្រិតឥតលំអៀងកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 1:32 នាទីរសៀលមុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលបានផ្ញើលិខិតសារទរថ្វាយព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងឱកាសដែលព្រះរាជពិធីបុណ្យខួបលើកទី9នៃការយាងគ្រងរាជ្យសម្បត្តិរបស់ព្រះអង្គនឹងប្រព្រឹត្តទៅនៅថ្ងៃទី29តុលាឆ្នាំ2013នេះបើយោងតាមលិខិតរបស់រាជរដ្ឋាភិបាលដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី28តុលានេះនិយាយពីដំណើរការសាលាក្តីខ្មែរក្រហមសាវនាការនៅតុលាការខ្មែរក្រហមបានបន្តនៅថ្ងៃនេះទៀតសហមេធាវីរបស់ខៀវសំផនបានបន្តថ្លែងដោះបន្ទុកកូនក្តីរបស់ពួកគេសហមេធាវីទាំងជាតិនិងអន្តរជាតិបានប្រើប្រាស់សក្ខីកម្មនានារបស់សាក្សីនិងអ្នកជំនាញឡើងវិញដើម្បីបញ្ជាក់ថាខៀវសំផនមិនបានជាប់ពាក់ព័ន្ធនឹងសេចក្តីសម្រេចចិត្តដែលតាក់ទងនឹងបទចោទក្នុងសំណុំរឿង002វគ្គ1នោះឡើយសំណុំរឿង002វគ្គ1ជាសាវនាការលើការជំនះប្រជាជននិងការសម្លាប់ទាហានលន់នល់បន្ទាប់ពីត្រូវជំនន់ទម្លាយជញ្ជាំងពន្ធនាគារខេត្តបន្ទាយមានជ័យអ្នកទោសទាំងអស់ត្រូវបានជន្លៀសទៅកាន់ខេត្តបាត់ដំបងនិងសៀមរាបកាលពីថ្ងៃទី10តុលាឆ្នាំ2013កន្លងទៅមកដល់ថ្ងៃច័ន្ទទី28តុលានេះអ្នកទោសទាំងនោះមិនទាន់ត្រូវបានគេបញ្ជូនមកវិញនៅឡើយទេប៉ុន្តែលោកហ៊ីមសុផលប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យបានប្រាប់វិទ្យុបារាំងឲ្យដឹងថាក្រុមការងារពន្ធនាគារនិងអ្នកទោសកម្រិតស្រាលមួយចំនួនកំពុងតែជួសជុលនិងសម្អាតពន្ធនាគារសំណុំរឿងចារកិច្ចអាមេរិកលើលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ Angela Merkel បានកក្រើកឡើងជាថ្មីនៅថ្ងៃអាទិត្យទី27តុលាម្សិលមិញគឺក្រោយពេលដែលកាសែតដ៏ល្បីល្បាញរបស់អាល្លឺម៉ង់ឈ្មោះថា The Bill បានចុះផ្សាយថាលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាបានដឹងពីសកម្មភាពចារកិច្ចលើលោកស្រី Merkel ជាច្រើនឆ្នាំមកហើយប៉ុន្តែទីភ្នាក់ងារសន្តិសុខជាតិអាមេរិក NSA បានបដិសេធព័ត៌មានដែលចុះផ្សាយនោះដោយថាវាមិនមែនជាការពិតនោះទេនៅជប៉ុនគ្រោះរញ្ជួយដីកម្រិត5កណ្ដុតសញ្ញា5 Richter បានវាយប្រហារឆ្នេរភាគខាងកើតប្រទេសជប៉ុននៅម៉ោង3ទៀបភ្លឺថ្ងៃច័ន្ទនេះប៉ុន្តែមិនមានសញ្ញានៃរលកយក្សស៊ូណាមីនោះទេឆ្នេរដដែលនេះទើបតែត្រូវបានវាយប្រហារដោយការរញ្ជួយក្រោមដីកម្រិត7កណ្ដុតសញ្ញា1 Richter កាលពីថ្ងៃសៅរ៍កន្លងទៅទន្ទឹមនឹងការរញ្ជួយនៅថ្ងៃសៅរ៍នោះរលកស៊ូណាមីមួយដែលមានកម្ពស់ទឹករលកដល់ទៅជាងកន្លះម៉ែត្រក៏បានវាយប្រហារឆ្នេរដដែលនេះផងដែរប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានរបាយការណ៍ណាមួយបញ្ជាក់ពីការខូចខាតនៅឡើយទេ
នៅប្រទេសអ៊ីរ៉ាក់មានមនុស្សស្លាប់យ៉ាងតិច42នាក់និងរបួស100នាក់ផ្សេងទៀតនៅក្នុងអំពើភេរវកម្មចំនួន10ដងផ្ទួនគ្នានៅថ្ងៃអាទិត្យទី27តុលាយោងតាមប្រភពព័ត៌មានផ្សេងគ្នាឲ្យដឹងថាមានការបំផ្ទុះរថយន្តពី8ទៅ10គ្រឿងនៅក្នុងទីក្រុងបាដាតនិងនៅតាមខេត្តមួយចំនួនភាពតានតឹងខាងសាសនានិងអស្ថិរភាពនយោបាយហាក់ដូចជាបាននឹងកំពុងបន្តគ្របដណ្ដប់លើផ្ទៃប្រទេសនិងដែលប្រជាជនអ៊ីរ៉ាក់ជាអ្នកដែលទទួលបានរងគ្រោះថ្នាក់ខ្លាំងជាងគេទេសនាព្រឹត្តិការណ៍ពិភពលោកប្រតិបត្តិការធ្វើសង្គ្រាមដោយប្រើយន្តហោះ drone ដ៏ចម្រូងចម្រាសរបស់អាមេរិកបានលេចឡើងជាថ្មីកាលពីសប្តាហ៍មុននាយករដ្ឋមន្ត្រីថ្មីរបស់ប៉ាគីស្ថានដែលបានទៅបំពេញទស្សនកិច្ចនៅអាមេរិកបានសូមបញ្ជាក់ជាថ្មីទៅលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាឲ្យបញ្ឈប់ការប្រើយន្តហោះ drone នៅក្នុងទឹកដីប៉ាគីស្ថាននៅមួយថ្ងៃមុនជំនួបរវាងលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានជាមួយលោកប្រធានាធិបតីអាមេរិកអង្គការការពារសិទ្ធិមនុស្សចំនួន2គឺ Amnesty International និង Human Rights Watch បានបញ្ចេញរបាយការណ៍មួយដែលដាក់កំហុសទៅលើយន្តហោះ drone របស់អាមេរិកក្នុងការសម្លាប់ប្រជាជនស៊ីវិលនៅប៉ាគីស្ថានយើងស្ដាប់ជាបុផាប្រតិបត្តិការរបស់យន្តហោះ drone ដ៏ចម្រូងចម្រាសគឺជារឿងដ៏រសើបមួយដែលអាមេរិកមិនចង់លើកយកមកនិយាយក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីថ្មីរបស់ប៉ាគីស្ថានដែលធ្វើដំណើរទៅអាមេរិកដើម្បីចង់ស្ដារទំនាក់ទំនងជាមួយអាមេរិកវិញនោះបានទទូចសុំឲ្យអាមេរិកឈប់ប្រើយន្តហោះ drone នៅក្នុងទឹកដីប៉ាគីស្ថានតទៅទៀតពីព្រោះប្រតិបត្តិការរបស់យន្តហោះ drone មិនត្រឹមតែសម្រាប់ប្រជាជនប៉ាគីស្ថានតែប៉ុណ្ណោះទេក៏ប៉ុន្តែវាជាប្រតិបត្តិការមួយដែលរំលោភយ៉ាងធ្ងន់ធ្ងរទៅលើដែនអធិបតេយ្យភាពរបស់ប៉ាគីស្ថានលោកអូបាម៉ាដែលចង់យកចិត្តប៉ាគីស្ថានផងនិងដើម្បីការពារយុទ្ធសាស្ត្រប្រើយន្តហោះ drone របស់លោកផងនោះគ្រាន់តែបាននិយាយយ៉ាងចង់មាត់ចង្កនៅក្នុងភាសាការទូតថាទំនាក់ទំនងជាដៃគូរវាងប៉ាគីស្ថាននិងសហរដ្ឋអាមេរិកត្រូវបានធ្វើឡើងដោយផ្អែកទៅលើមូលដ្ឋាននៃការគោរពអធិបតេយ្យនិងបូរណភាពដែនដីរវាងគ្នាទៅវិញទៅមកវាច្បាស់ណាស់ថានៅក្នុងយុទ្ធសាស្ត្រធ្វើសង្គ្រាមគ្មានអ្នកណាមានដំណាភាពទេលោកអូបាម៉ាក៏យ៉ាងដូច្នោះដែរប្រតិបត្តិការប្រើយន្តហោះ drone គឺជាយុទ្ធសាស្ត្រធ្វើសង្គ្រាមដ៏មានប្រសិទ្ធភាពដែលលោកអូបាម៉ាផ្ទាល់បានជ្រើសរើសយកមកប្រើនៅក្នុងអាណត្តិរបស់លោកដោយប្រើយន្តហោះ drone អាមេរិកអាចជៀសវាងការប្រើទាហាននៅលើទីតាំងសមរភូមិប្រយុទ្ធចាប់តាំងពីឆ្នាំ2012មកកងទ័ពអាមេរិកបានពង្រឹងអង្គភាពយន្តហោះ drone ចំនួនកងទ័ពបញ្ជាយន្តហោះ drone ត្រូវបានបង្កើន 3% បន្ថែមច្រើនជាងឆ្នាំ2011ដល់ទៅចំនួន 1,300 នាក់ឬជាង 8% នៃយោធាសរុបនៅអាមេរិកមន្ត្រីជាន់ខ្ពស់ម្នាក់របស់អង្គភាពយន្តហោះ drone នៅកងទ័ពជើងអាកាសអាមេរិកបានត្អូញត្អែពីកង្វះខាតឆន្ទៈរបស់កងទ័ពនិងអសមត្ថភាពរបស់អ្នកដែលបញ្ជាយន្តហោះ droneទាហានកាន់តែតិចចង់ចុះឈ្មោះចូលនៅក្នុងអង្គភាពយន្តហោះ drone មូលហេតុគឺនៅក្នុងអង្គភាពនេះអ្នកបញ្ជាយន្តហោះ drone កម្រនឹងទទួលបានការកោតសរសើរហើយនឹងការដំឡើងឋានន្តរស័ក្តិនោះក៏ព្រោះថាសមាគមអតីតយោធាអាមេរិកធ្លាប់បានបដិសេធមិនឲ្យគេដំឡើងស័ក្តិដល់កងទ័ពដែលចូលរួមនៅក្នុងប្រតិបត្តិការយន្តហោះ drone មូលហេតុរបស់ពួកគេគឺអ្នកបញ្ជាយន្តហោះ drone មិនស័ក្តិសមនឹងទទួលការបានឡើងដំឡើងស័ក្តិពីព្រោះពួកគេមិនបានប្រថុយជីវិតនៅលើសមរភូមិដូចជាទាហានផ្សេងទៀតដោយសារតែការងាររបស់ពួកគេមានតែនៅក្នុងបន្ទប់កុំព្យូទ័រឆ្ងាយពីសមរភូមិដោយសារតែគ្មានការលើកទឹកចិត្តនេះហើយទាហានជាច្រើនមិនសូវចាប់អារម្មណ៍នឹងអង្គភាពយន្តហោះ drone មួយវិញទៀតការបញ្ជាយន្តហោះ drone គឺជាការងារលំបាកនិងស្មុគស្មាញបំផុតមន្ត្រីជាន់ខ្ពស់អាមេរិកខាងលើបានបញ្ជាក់ឲ្យដែរថាដោយសារតែប្រតិបត្តិការយន្តហោះ drone បានកើនឡើងកាន់តែច្រើននោះការបណ្ដុះបណ្ដាលអ្នកបញ្ជាយន្តហោះមានរយៈពេលកាន់តែខ្លីទាហានជាច្រើនមានការបោះបង់ចោលនៅការសាកល្បងនៅពេលដែលមួយចំនួនទៀតត្រូវបានគេទម្លាក់ចោលដោយសារតែការខ្វះសមត្ថភាពកង្វះសមត្ថភាពរបស់អ្នកបញ្ជាយន្តហោះ drone តើនេះអាចជាមូលហេតុដែលធ្វើឲ្យមានការបាញ់ខុសទិសដៅនិងសម្លាប់ប្រជាជនស៊ីវិលនៅប៉ាគីស្ថានដែរឬទេអង្គការការពារសិទ្ធិមនុស្សពីរគឺ Amnesty International និង Human Rights Watch បានបរិហារប្រតិបត្តិការយន្តហោះ drone របស់អាមេរិកដែលបានសម្លាប់ប្រជាជនស៊ីវិលដែលតាមពិតមិនមែនជាក្រុមភេរវករដែលយន្តហោះ drone ត្រូវស្វែងរកនិងវាយប្រហារតាមពិតទៅនេះមិនមែនជាលើកទី1ទេដែលមតិរិះគន់លើប្រតិបត្តិការយន្តហោះ drone មានប្រភពក្រៅពីរដ្ឋាភិបាលប៉ាគីស្ថានអង្គការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទើបតែបានធ្វើរបាយការណ៍មួយស្ដីពីជនរងគ្រោះស៊ីវិលដោយសារតែយន្តហោះ drone នឹងបានទាមទារឲ្យអាមេរិកបញ្ចេញដំណាភៀបនៅក្នុងរឿងនេះអង្គការ Amnesty International និង Human Rights Watch វិញក៏បានទាមទារដូចគ្នានេះដែរអង្គការទាំងពីរបានបើកការស៊ើបអង្កេតទៅលើទីតាំងផ្ទាល់នៅក្នុងប្រទេសប៉ាគីស្ថាននិងយេម៉ែនដែលនេះគឺជារឿងដ៏កម្រមួយដោយសារតែទីតាំងដែលសម្បូរយន្តហោះ drone ចូលទៅវាយប្រហារនោះ
ស្ថិតនៅក្នុងតំបន់ភ្នំដ៏គ្រោះថ្នាក់និងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកប្រដាប់អាវុធតាលីបង់នៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងទៅនឹងភេរវកម្មលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាបានកំណត់ពីប្រភេទមនុស្សដែលស្ថិតនៅក្នុងបញ្ជីខ្មៅដែលយន្តហោះដ្រូនត្រូវកំទេចក្រុមមនុស្សទាំងនោះត្រូវតែជាសមាជិកឬក៏អ្នកដែលពាក់ព័ន្ធទៅនឹងបណ្ដាញភេរវកម្មអាល់កៃដាដែលជាសត្រូវរបស់អាមេរិកក៏ប៉ុន្តែតាមប្រធានអង្គការ Human Rights Watch យោងទៅតាមច្បាប់អន្តរជាតិនោះអាមេរិកគ្មានសិទ្ធិកំណត់វាយប្រហារបុគ្គលណាម្នាក់ទេបើសិនជាបុគ្គលម្នាក់ធ្វើខុសច្បាប់គេត្រូវនាំយកទៅកាត់ទោសនៅតុលាការប៉ុន្តែមិនមែនអាមេរិកជាអ្នកកំណត់បាញ់សម្លាប់នៅក្រៅច្បាប់នោះទេការលើកឡើងរបស់ប្រធានអង្គការការពារសិទ្ធិមនុស្សមិនអាចបញ្ចុះបញ្ចូលឬមួយក៏បំបាក់ទឹកចិត្តរបស់អាមេរិកឲ្យឈប់ប្រើយន្តហោះដ្រូននោះដែរសម្រាប់អាមេរិកគេចាំបាច់ត្រូវតែប្រើយន្តហោះដ្រូនដើម្បីអាចសម្លាប់ភេរវករដែលអាមេរិកវិតម្លៃថាគឺជាគ្រោះថ្នាក់សម្រាប់សន្តិសុខរបស់ប្រជាជនអាមេរិកហើយពួកគេទាំងនោះស្ថិតនៅកន្លែងលាក់ខ្លួនដែលគេមិនអាចចាប់ខ្លួនបានម្យ៉ាងវិញទៀតអាមេរិកតាមរយៈអ្នកនាំពាក្យរបស់សេដ្ឋវិមានបានការពារជំហររបស់ខ្លួនដោយថាបើទោះបីជាមានការប្រុងប្រយ័ត្នខ្លាំងមែនទែនក៏ប៉ុន្តែគ្រោះថ្នាក់បាត់បង់ជីវិតជនស៊ីវិលគឺជារឿងជៀសមិនផុតនៅក្នុងប្រតិបត្តិការប្រើយន្តហោះដ្រូនដែលតាមពិតទៅត្រូវបានប្រើសមស្របទៅតាមច្បាប់អន្តរជាតិស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណជាងបុប្ផាដែលបានរៀបចំទស្សនៈពិភពលោកនិយាយពីប្រតិបត្តិការធ្វើសង្គ្រាមដោយប្រើយន្តហោះគ្មានមនុស្សបើកដ្រូនដ៏ចម្រូងចម្រាសរបស់អាមេរិកនៅប៉ាគីស្ថានទស្សនៈព្រឹត្តិការណ៍កម្ពុជារដ្ឋាភិបាលអាណត្តិថ្មីរបស់គណៈបកប្រជាជនកម្ពុជាបានប្រកាសជាអាឡារឹកហើយថាខ្លួននឹងធ្វើកំណែទម្រង់ស៊ីជម្រៅក្នុងអាណត្តិនេះដើម្បីស្ដារប្រជាប្រិយភាពឡើងវិញកំណែទម្រង់នៅក្នុងបរិបទរួមក្នុងក្របខ័ណ្ឌថ្នាក់ជាតិវាជាកិច្ចការងារមួយហើយប៉ុន្តែការដ្ឋានការងារកំណែទម្រង់នោះមិនអាចរំលងសកម្មភាពការងាររបស់ក្រុមប្រឹក្សាគុំសង្កាត់ដែលជាសមាជិករបស់គណៈបកនិងដែលទទួលអាណត្តិដោយផ្ទាល់ពីប្រជាពលរដ្ឋនោះដែរក្នុងន័យនេះក្រុមប្រឹក្សាគុំសង្កាត់ក៏ជាអ្នកទទួលខុសត្រូវចំពោះប្រជាប្រិយភាពរបស់គណៈបកផងដែរសូមអញ្ជើញលោកអ្នកនាងស្ដាប់បទអន្តរាគមន៍របស់លៀងដូលុចលទ្ធផលនៃការបោះឆ្នោតនីតិកាលទី5នេះពិតជាបានបង្ហាញអំពីទស្សនវិជ្ជានៃចំណុចរបត់មួយដ៏ខ្លាំងយោងតាមលទ្ធផលផ្លូវការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតលយៈភាពនៃប្រជាប្រិយភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលស្ទើរតែស្មើគ្នានេះគឺជាសញ្ញាមួយនៃការប្រកួតប្រជែងកាន់តែស្រួចស្រាវនៅក្នុងនីតិកាលទី6ក្រោយគណៈបកទាំងពីរនឹងមិនអាចទម្លាក់ដៃបន្តិចសោះឡើយក្នុងរយៈពេល5ឆ្នាំទៅមុខទៀតសម្រាប់គណៈបកប្រជាជនកម្ពុជាវាមិនខុសពីកីឡាករប្រដាល់ម្នាក់ដែលធ្លាក់កម្លាំងក្រែលហើយនោះត្រូវព្យាយាមរក្សាខ្សែក្រវ៉ាត់របស់ខ្លួនរីឯគណៈបកសង្គ្រោះជាតិក៏ដូចជាកីឡាករគូប្រជែងដែលត្រូវព្យាយាមឲ្យខ្លាំងទ្វេដងដើម្បីវាយដណ្ដើមខ្សែក្រវ៉ាត់មកកាន់កាប់ឲ្យបានជាក់ស្ដែងគ្រាន់តែផ្ដើមរដ្ឋាភិបាលថ្មីភ្លាមគណៈបកប្រជាជនកម្ពុជាមិនបានរួញរាឬខ្មាស់អៀនក្នុងការប្រកាសអំពីកំណែទម្រង់ស៊ីជម្រៅតាមរយៈវិធានការតឹងរឹងដែលខ្លួនបានប្រៀបធៀបទៅនឹងការឆ្លុះកញ្ចក់ងូតទឹកដុសក្អែលនិងព្យាបាលទៅលើមន្ត្រីរបស់ខ្លួននោះឡើយចំពោះគណៈបកសង្គ្រោះជាតិវិញចំណុចអសកម្មឬចំណុចខ្សោយនៅក្នុងការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាក្នុងពេលកន្លងមកនោះបានផ្ដល់អំណោយផលច្រើនចំពោះជ័យជំនះរបស់គណៈបកសង្គ្រោះជាតិពិតមែនហើយដោយដែលគេបានឃើញនៅក្នុងលទ្ធផលបោះឆ្នោតចុងក្រោយនេះក៏ប៉ុន្តែគណៈបកប្រឆាំងមួយនេះក៏មិនត្រូវអង្គុយចាំរិះគន់គណៈបកកាន់អំណាចដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់នោះទេគណៈបកនេះក៏ត្រូវមានសមិទ្ធផលផ្ទាល់ខ្លួនផងដែរដើម្បីបន្តតាក់ទាញការគ្រប់គ្រងបន្ថែមទៀតពិសេសនៅចំពោះមុខកំណែទម្រង់នៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិយាយអំពីកំណែទម្រង់ការដ្ឋានការងារមួយនេះវាត្រូវតែជាបន្ទុកធំរបស់គណៈបកប្រជាជនកម្ពុជាដែលដឹកនាំរដ្ឋាភិបាលក្រៅពីការបង្កើនប្រសិទ្ធភាពនិងគុណភាពសេវាសាធារណៈនិងលុបបំបាត់អយុត្តិធម៌សង្គមដែលជាការដ្ឋានការងារធំៗនោះប្រសិទ្ធភាពនិងគុណភាពសេវារបស់ក្រុមប្រឹក្សាឃុំសង្កាត់ក៏ជាជំទល់ទ្រទ្រង់និងជ្រោងប្រជាប្រិយភាពរបស់គណៈបកឲ្យងើបឡើងលើដែរនៅកម្ពុជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ត្រូវប្រព្រឹត្តទៅតាមរយៈការបោះឆ្នោតដោយផ្ទាល់ពីប្រជាពលរដ្ឋហើយក៏ជាប្រព័ន្ធបោះឆ្នោតជ្រើសរើសតាមរយៈគណៈបកនយោបាយដែរក្នុងន័យនេះប្រសិនបើសមាជិកភាពក្រុមប្រឹក្សាឃុំសង្កាត់
ឬមេឃុំចៅសង្កាត់បំពេញការងារដោយគ្មានប្រសិទ្ធភាពនិងធ្វើឲ្យពលរដ្ឋថ្នាក់នោះផលវិបាកនឹងត្រូវធ្លាក់ទៅលើគណៈបកដោយជៀសមិនរួចក្រុមប្រឹក្សាឃុំសង្កាត់នេះហើយដែលនឹងត្រូវធ្វើការងារផ្ទាល់ជាមួយនឹងពលរដ្ឋម្ចាស់ឆ្នោតតើការផ្តល់សេវាសាធារណៈមានប្រសិទ្ធភាពប៉ុណ្ណាការយកប្រាក់ក្រៅផ្លូវការនៅតែមានច្រើនប៉ុណ្ណាការអភិវឌ្ឍនៅថ្នាក់មូលដ្ឋានលើការកសាងផ្លូវថ្នល់និងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនានាដែលបម្រើឲ្យសកម្មភាពចិញ្ចឹមជីវិតរបស់ពលរដ្ឋម្ចាស់ឆ្នោតនោះបានវិវត្តច្រើនប៉ុណ្ណាទាំងនេះគឺមេឃុំចៅសង្កាត់របស់គណៈបកប្រជាជនកម្ពុជានិងរបស់គណៈបកសង្គ្រោះជាតិដែលត្រូវប្រឹងប្រែងបង្ហាញស្នាដៃរបស់ពួកគេក្រុមប្រឹក្សាឃុំសង្កាត់មិនគួរគិតថាពួកគេត្រូវយកប្រយោជន៍គណៈបកជាត្រីមុខនោះទេប៉ុន្តែពួកគេត្រូវបម្រើពលរដ្ឋដោយផ្ទាល់ជាការងារអាទិភាពដើម្បីពូនជ្រុំដោយប្រយោលនៅប្រជាប្រិយភាពរបស់គណៈបកវិញនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី3កាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2012កន្លងទៅលទ្ធផលបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាមានសមាជិកភាពក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាសនៈសរុបចំនួន 8292 នាក់ដែលបានជាប់ឆ្នោតធ្វើការងារបម្រើពលរដ្ឋដែលក្នុងនោះមានមេឃុំចំនួន 1592 នាក់នៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2012ពេលនោះមិនទាន់មានគណៈបកសង្គ្រោះជាតិនៅឡើយទេប៉ុន្តែប្រសិនបើគេបូកសរុបចំនួនសមាជិកភាពក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាសនៈរបស់គណៈបកសមរង្ស៊ីនិងគណៈបកសិទ្ធិមនុស្សបញ្ចូលគ្នាក្នុងក្របខ័ណ្ឌនៃគណៈបកសង្គ្រោះជាតិនោះគេនឹងឃើញសមាជិកភាពក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាសនៈរបស់គណៈបកនេះមានចំនួនរហូតដល់ 2955 នាក់ក្នុងចំណោមនោះមេឃុំមានចំនួន 40 នាក់សមាជិកភាពតំណាងគណៈបកទាំងនេះហើយដែលនឹងត្រូវចូលរួមប្រយុទ្ធប្រកួតប្រជែងដើម្បីបង្កើនប្រជាប្រិយភាពនិងជ័យជំនះឲ្យគណៈបកពួកគេរៀងៗខ្លួននោះដោយរួមផ្សំនឹងការដ្ឋានការងារថ្នាក់ជាតិដែលនឹងត្រូវស្ដែងចេញតាមរយៈការអនុវត្តកម្មវិធីនយោបាយនិងការសន្យារបស់មេដឹកនាំនៃគណៈបកទាំងពីរនោះព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIអរគុណនាងដលុចដែលបានរៀបចំបទវិភាគស្ដីអំពីក្រុមប្រឹក្សាឃុំសង្កាត់ជាអ្នកទទួលខុសត្រូវមួយក្នុងកំណែទម្រង់ស៊ីជម្រៅលោកអ្នកនាងលោកអ្នកអាចស្ដាប់បទវិភាគនេះឡើងវិញឬក៏ស្ដាប់ឡើងវិញនៅកម្មវិធីព័ត៌មានផ្សេងទៀតហើយលោកអ្នកនាងក៏អាចទាញយកអត្ថបទព័ត៌មានណាមួយក៏បានដោយចូលទៅកាន់គេហទំព័ររបស់វិទ្យុបារាំងអន្តរជាតិគឺ www.khmer.rfi.so ភូមិសាស្ត្រនយោបាយថ្ងៃនេះដងហ្វ្រង់ស៊ូតានសូមបន្តចាប់អារម្មណ៍ទៅលើភូមិសាស្ត្រនយោបាយនៃភូមិភាគអាស៊ីអាគ្នេយ៍តទៅទៀតដោយសូមលើកឡើងអំពីរបបនយោបាយនៃប្រទេសឡាវជាប្រទេសកុម្មុយនីសតាំងពីឆ្នាំ 1975 មកប្រទេសឡាវបានចាប់ផ្ដើមលះបង់ចោលសេដ្ឋកិច្ចផែនការនៅឆ្នាំ 1986 ដើម្បីបែរទៅរកសេដ្ឋកិច្ចទីផ្សារវិញប៉ុន្មានឆ្នាំចុងក្រោយនេះរដ្ឋាភិបាលឡាវក៏បានផ្ដើមងាកចេញពីមនោគមវិជ្ជាម៉ាក់លេនីននិយមនិងបានបង្កើនទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសចិននិងថៃនឹងបានរើបំរាស់ម្ដងបន្តិចចេញពីឥទ្ធិពលនយោបាយផ្ដាច់មុខរបស់វៀតណាមសូមអញ្ជើញលោកអ្នកនាងស្ដាប់ការនិយាយបកស្រាយរបស់ហ្សងហ្វ្រង់ស៊ូតានក្រោយពីបានធ្លាក់ទៅនៅក្រោមការកាន់កាប់របស់ចលនាប្រទេសឡាវនៅឆ្នាំ 1975 មកប្រទេសឡាវបានអនុម័តយករបបកុម្មុយនីសផ្ដាច់ការនិងសេដ្ឋកិច្ចផែនការនៅក្នុងសម័យសង្គ្រាមត្រជាក់និងនៅក្នុងបរិបទនៃការប្រជែងឥទ្ធិពលគ្នារវាងសហភាពសូវៀតនិងចិនឡាវកុម្មុយនីសបានក្លាយទៅជាប្រទេសរណបរបស់វៀតណាមដែលបានជ្រើសយកសហភាពសូវៀតធ្វើជារៀមច្បងដើម្បីប្រឆាំងនឹងចិននៅក្នុងន័យនេះថ្នាក់ដឹកនាំទីក្រុងវៀនចាន់បានអនុញ្ញាតឲ្យវៀតណាមដាក់ទ័ពប្រមាណពី 40,000 ទៅ 50,000 នាក់នៅលើទឹកដីខ្លួនពីឆ្នាំ 1975 រហូតដល់ពាក់កណ្ដាលទសវត្សរ៍ទី 80 តាំងពីឆ្នាំ 1986 មក
ប្រទេសឡាវដែលយកគំរូតាមវៀតណាមបាននឹងកំពុងបន្តធ្វើកំណែទម្រង់ដោយលះបង់ចោលបណ្ដាសេដ្ឋកិច្ចផែនការហើយងាកមករកសេដ្ឋកិច្ចទីផ្សារវិញប៉ុន្តែទន្ទឹមនេះថ្នាក់ដឹកនាំបន្តអនុវត្តរបបនយោបាយផ្ដាច់ការដែលគ្រប់គ្រងដោយគណៈបកតែមួយនោះគឺបកបដិវត្តប្រទេសឡាវជាក់ស្ដែងតំណាងរាស្ត្រទាំងអស់លើកលែងតែ 3-4 នាក់ចេញសុទ្ធតែជាសមាជិករបស់បកកុម្មុយនីសអ្វីក៏ស្ថិតនៅក្នុងកណ្ដាប់ដៃបកដែលលាតសន្ធឹងឥទ្ធិពលរបស់ខ្លួនចូលទៅដល់គ្រប់គៀនកោះនៃសង្គមតាមរយៈអង្គការផ្សេងរួមមានជាអាចរណសេកសានជាតិសហព័ន្ធសហជីពសហភាពយុវវ័យបដិវត្តនិងសហភាពនារីបដិវត្តរក្សាការសម្ងាត់នេះហើយគឺជាគោលការណ៍របស់សមាជិកទាំង11រូបនៃការិយាល័យនយោបាយបកដែលជាអ្នកត្រួតត្រាប្រទេសគ្មានឡើយស្រមោលឬវត្តមានរបស់អ្នកប្រឆាំងនៅលើឆាកនយោបាយហើយក៏គ្មានដែរសិទ្ធិសេរីភាពសំខាន់ដូចជាសេរីភាពសារព័ត៌មានជាដើមយ៉ាងណាក៏ដោយប្រទេសឡាវមានកំណើនសេដ្ឋកិច្ចខ្ពស់ល្អនារយៈពេលជាង10ឆ្នាំចុងក្រោយនេះគឺប្រមាណ6 ឬ 7% ក្នុងមួយឆ្នាំតួលេខនេះបានកើនរហូតដល់ទៅ 8% ឯណោះនៅឆ្នាំ2012ដោយសារតែគម្រោងធំមួយចំនួននៅលើវិស័យវារីអគ្គិសនីរ៉ែដឹកជញ្ជូននិងទេសចរណ៍ឡាវក៏បានក្លាយជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2013ដែរក៏ប៉ុន្តែប្រទេសអាស៊ីអាគ្នេយ៍ដ៏ទូចមួយនេះនៅតែក្រីក្រជាងគេបង្អស់នៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ជាទូទៅការអភិវឌ្ឍមានលក្ខណៈយឺតយ៉ាវដែលហេតុតែកង្វះហេដ្ឋារចនាសម្ព័ន្ធនិងកង្វះធនធានមនុស្សប៉ុន្មានឆ្នាំចុងក្រោយនេះប្រទេសឡាវហាក់បីដូចជាបាននឹងកំពុងបន្តឬបំរាស់ខ្លួនចេញពីមនោគមវិជ្ជាកុម្មុយនីសឧទាហរណ៍ជាក់ស្ដែងលោកប៊ូអាស៊ុនប៊ូផាវ៉ាន់ដែលជានាយករដ្ឋមន្ត្រីពីឆ្នាំ2006ដល់ឆ្នាំ2010បានប្រកាសដោយឥតលាក់លៀមថាលែងត្រូវការទៀតហើយទ្រឹស្ដីរបស់ម៉ាក់លេនីននឹងថាប្រទេសឡាវត្រូវតែអនុវត្តមនោគមវិជ្ជាថ្មីដែលសមស្របទៅតាមកលៈទេសៈនៃសតវត្សទី21នោះគឺមនោគមវិជ្ជាសច្ចការនិយមរាយលោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នគឺលោកថុងស៊ីនថមម៉ាវុនក៏មានទស្សនៈដូចគ្នាយ៉ាងដែរក្នុងគ្រាបច្ចុប្បន្ននៅលើសច្ចការជាក់ស្ដែងមនោគមវិជ្ជាកុម្មុយនីសគ្មានប្រយោជន៍អ្វីផ្សេងសម្រាប់បដិវត្តប្រទេសឡាវក្រៅតែពីអនុញ្ញាតឲ្យអាជ្ញាធរគ្រប់គ្រងរដ្ឋបាលដាក់គំនាបទៅលើមន្ត្រីរដ្ឋការឲ្យគោរពវិន័យនិងទៅលើប្រជាជនឲ្យកោតខ្លាចរដ្ឋាភិបាលតែប៉ុណ្ណោះលើពីនេះទៅទៀតកម្មាភិបាលជំនាន់ថ្មីនៃបកកុម្មុយនីសឡាវយល់ឃើញថាអ្វីដែលសំខាន់ក្នុងសម័យឥឡូវគឺសេដ្ឋកិច្ចមិនមែនមនោគមវិជ្ជាទៀតទេពួកគេចង់បើកដៃកាន់តែធំទទួលសេដ្ឋកិច្ចទីផ្សារបើកចំហទ្វារនៃប្រទេសទទួលអង្គការអន្តរជាតិនានានិងបើកសិទ្ធិឲ្យឡាវនិងឡាវអាចជជែកពិភាក្សាគ្នាដោយសេរីការប្រាថ្នាចង់ឲ្យសង្គមផ្លាស់ប្ដូរបែបនេះមិនមែនចៃដន្យឡើយសេដ្ឋកិច្ចទីផ្សារបាននឹងកំពុងបន្តជួយរំដោះប្រទេសឡាវឲ្យរួចផុតពីឥទ្ធិពលផ្ដាច់មុខរបស់វៀតណាមដែលត្រូវប្រជែងជើងគ្នានឹងចិនថៃព្រមទាំងប្រចាំប្រទេសមួយចំនួននៅក្នុងចំណោមប្រទេសជាង40ដែលដាក់ទុនរកស៊ីនៅប្រទេសឡាវសប្តាហ៍ថ្ងៃវៀតណាមជាប់លំដាប់ថ្នាក់លេខ3តែប៉ុណ្ណោះនៅក្រោយថៃនិងចិនការប្រជែងជើងគ្នារវាងចិននិងវៀតណាមក្នុងការតាក់ទងរកស៊ីជាមួយប្រទេសឡាវបាននឹងកំពុងបន្តបំផុសឲ្យមាននៅសំណួរមួយចំនួនជុំវិញឥទ្ធិពលនយោបាយរបស់ទីក្រុងហាណូយទៅលើទីក្រុងវៀងច័ន្ទតើបដិវត្តប្រទេសឡាវនៅតែស្ថិតក្រោមបង្គាប់របស់ទីក្រុងហាណូយដូចពីមុនទៀតដែរឬទេតើតាមរយៈយុទ្ធសាស្ត្រនៃអំណាចស្រទន់ soft power ចិនកំពុងបង្កើនឥទ្ធិពលនយោបាយរបស់ខ្លួនទៅលើប្រទេសឡាវដែរឬទេ
យ៉ាងណាក៏ដោយគេក៏សម្គាល់ឃើញថាវគ្គបណ្ដុះបណ្ដាលនយោបាយដែលបកគមនីឡាវរៀបចំឡើង5ខែម្ដងសម្រាប់មន្ត្រីរដ្ឋការនិងដែលពីដើមតែងតែបានប្រព្រឹត្តទៅនៅទីក្រុងហាណូយឥឡូវនេះត្រូវលើកទៅធ្វើនៅប្រទេសចិនវិញម្ដងនៅទីក្រុងកុនមីនក្នុងខេត្តយួនណាន់ជាប់នឹងព្រំដែនខាងជើងនៃប្រទេសឡាវ វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងយើងจะដល់ទីបញ្ចប់ហើយនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលបានផ្ញើលិខិតសារទរថ្វាយព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងឱកាសដែលព្រះរាជពិធីបុណ្យខួបលើកទី9នៃការយាងគ្រងរាជ្យសម្បត្តិរបស់ព្រះអង្គនឹងប្រព្រឹត្តទៅនៅថ្ងៃទី29តុលាឆ្នាំ2013នេះបើយោងតាមលិខិតរបស់រាជរដ្ឋាភិបាលដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី28តុលានេះនិយាយពីដំណើរការសាលាក្តីខ្មែរក្រហមសវនាការនៅតុលាការខ្មែរក្រហមបានបន្តនៅថ្ងៃនេះទៀតសហមេធាវីរបស់ខៀវសំផនបានបន្តថ្លែងដោះបន្ទុកកូនក្តីរបស់ពួកគេសហមេធាវីទាំងជាតិនិងអន្តរជាតិបានប្រើប្រាស់សក្ខីកម្មនានារបស់សាក្សីនិងអ្នកជំនាញឡើងវិញដើម្បីបញ្ជាក់ថាខៀវសំផនមិនបានជាប់ពាក់ព័ន្ធនឹងសេចក្តីសម្រេចចិត្តដែលតាក់ទងនឹងបទចោទក្នុងសំណុំរឿង002វគ្គ1នោះឡើយសំណុំរឿង002វគ្គ1ជាសវនាការលើការជំនះប្រជាជននិងការសម្លាប់ទាហានលន់នល់យើងស្ដាប់លៀងដូលិតឡើងវិញ បន្ទាប់ពីសហមេធាវីរបស់នួនជាបានព្យាយាមប្រាប់សវនាការថានួនជាអតីតប្រធានរដ្ឋសភាសម័យខ្មែរក្រហមមិនជាប់ពាក់ព័ន្ធនឹងការកាប់សម្លាប់ទាហានលន់នល់នោះក្រុមសហមេធាវីការពីខៀវសំផនក៏បាននិយាយដូចគ្នានៅក្នុងសវនាការនៅព្រឹកថ្ងៃច័ន្ទនេះសហមេធាវីជាតិនិងអន្តរជាតិទាំង3នាក់របស់ខៀវសំផនបានបន្តឡើងនិយាយម្ដងម្នាក់ដោយដកស្រង់ខ្លឹមសារនានាដែលត្រូវបានលើកឡើងដោយសាក្សី ពិសេសអ្នកជំនាញដែលនិយាយថាខៀវសំផនមិនមានទូនាទីនឹងការទទួលខុសត្រូវសំខាន់នៅក្នុងជួរថ្នាក់ដឹកនាំរបស់ខ្មែរក្រហមនោះឡើយសហមេធាវីជាតិលោកគង់សំអនបានប្រកាសប្រាប់ក្រុមប្រឹក្សាជំនុំជម្រះថាខៀវសំផនកូនក្តីរបស់លោកគឺជាមេដឹកនាំដែលមានតែឈ្មោះប៉ុណ្ណោះចំពោះលោកសហមេធាវីរូបនេះប្រសិនបើគេឃើញខៀវសំផនដែលពេលខ្លះនៅក្បែរពលពតនោះគឺមិនមែនមានន័យថាកូនក្តីរបស់លោកជាប់ពាក់ព័ន្ធនឹងការសម្រេចចិត្តក្នុងការអនុវត្តគោលនយោបាយជំនះប្រជាជននិងការកាប់សម្លាប់ទាហានលន់នល់នៅទួលពោធិ៍ជ្រៃខេត្តពោធិ៍សាត់នោះទេសហមេធាវីអន្តរជាតិវិញបានរំលឹកឡើងវិញនៅសក្ខីកម្មនានាពីមុនមករបស់សាក្សីនិងអ្នកជំនាញដែលនិយាយច្រើនថាគេមិនឃើញនិងមិនស្គាល់ខៀវសំផនសហមេធាវីគង់សំអនបានបញ្ជាក់ប្រាប់នៅក្នុងសវនាការថាកូនក្តីរបស់លោកគឺខៀវសំផនគឺជាសុភាពបុរសម្នាក់ដែលត្រូវបានគេលាបពណ៌